្រមូលអ្នកប្រាជ្ញអ្នកនិពន្ធទាំងអស់ក្នុងសម័យនោះចងក្រងជាអត្ថបទស្រាវជ្រាវពីពុទ្ធសាសនាពីវិន័យពីអភិធម្មពីប្រសូតកំណាផ្សេងផ្សេងពីតត្រាស្លឹករឹតរឿងនិទានរឿងជាដកក្នុងសត្រាអសរសាស្ត្រប្រវត្តិសាស្ត្រប្រពៃណីទំនៀមទម្លាប់ទាំងអស់គ្រប់ខែក្រមនិងលើពិភពលោកយកមកទៅរៀបគ្នាដើម្បីបោះពុំ3ខែចេញមួយក្បាលពេលខ្លះ6ខែចេញ2ខែ6ខែក៏មានម្ដងម្កាលអវត្តមានខ្លះ3ខែចេញមួយក្បាល3ខែចេញមួយក្បាលបន្តគ្នារហូតក្នុងមួយក្បាលហ្នឹងកំណាព្រមានអសរសាស្ត្រព្រមានប្រវត្តិសាស្ត្រព្រមានប្រពៃណីទំនៀមទម្លាប់ព្រមានធម៌អាក៏មានរឿងនិទានក៏មានរឿងអប់រំបរទេសក៏មានមានប៉ុណ្ណោះដូច្នេះកពីកម្ពុជាសូរិយានេះបើគិតជាយើងសិក្សាកពីនឹងដូចយើងទទួលបានចំណេះដឹងពេញពិភពលោកញោមមិនមែនជាស្នាដៃរបស់តែខ្មែរយើងម្នាក់ទេស្នាដៃអ្នកប្រាជ្ញទៅពិភពលោកទាំងអស់ដែលល្បីក្រៅពីបត្រៃបៃតងពីយកមកបំពុំនៅក្នុងនឹងសូមបីអសរបុរាណសិលាចារឹកសូមបីឈ្មោះវត្តឈ្មោះទីកន្លែងដោយថាកន្លែងនេះហេតុនេះបានគេហៅចេះមិនបានគេហៅភ្នំពេញមិនបានគេហៅខេត្តកំពង់ចាមមិនបានគេហៅខេត្តកំពង់ធំមិនបានគេហៅខេត្តតាកែវមិនបានគេហៅបៃលិនអីចឹងប្រវត្តិនៅក្នុងនឹងទាំងអស់យោងតាមមួយទៅតាមកំណាប់អបរំតាំងពីបុរាណក្នុងសត្រាផ្លឹករឹកក៏នៅនឹងអសរតាំងពីសិលាចារឹកលើថ្មអីក៏គេសរសេរមកដាក់នឹងអស់នេះបដូច្នេះរៀនកម្ពុជាសូរិយានេះជាទស្សនាបណ្ឌិតផ្សាយអសរសាស្ត្រនិងសាសនាគឺមានប្រយោជន៍ខ្លាំងញោមណាឲ្យតអ្នករៀនក្នុងនោះគឺមានចំណេះជ្រៅជ្រះអញ្ចឹងហើយបានញោមញាតមានសទ្ធាជ្រះថ្លានឹងគាត់ចេះតែចូលរួមបោះពុំជាមួយអាត្មានឹងបានច្រើនចប់ឲ្យអាត្មានឹងជូនដើរតាក់តាមវត្តនេះវត្តនោះអញ្ចឹងទៅអាត្មាទៅដល់ពេលទំនេរឈ្នានបានក៏អញ្ជើញញោមញាតមកចូលរួមជាមួយហែទៅដាក់វត្តនេះវត្តនោះទៅដើម្បីបានបងព្រោះថាធម្មទាននឹងឈ្នះអទានតពួងអញ្ចឹងញោមយល់ហើយពាក្យថាកពីកម្ពុជាសូរិយានឹងគឺជាអត្តពតដែលមានចម្រុះចំណេះដឹងអញ្ចឹងក៏ញោមមើលជួអញយល់ដោយសារ3ខែចេញមកក្បាល3ខែចេញមកក្បាលក្នុងមួយឆ្នាំវាមាន12ខែបើសរុបទៅវាមាន6ក្បាលយក6ក្បាលហ្នឹងយកមកដាក់កັບធ្វើមួយក្បាល6ក្បាលយកមកកັບធ្វើមួយក្បាលអញ្ចឹងក្នុងមួយឆ្នាំវាហ្នឹងពេញមួយក្បាលមួយក្បាលក្នុងហ្នឹងម្លេះមាន6លេខក្នុងហ្នឹងតមករហូតមកដល់ឆ្នាំ2000មកឆ្នាំដាក់មសាត្រឹមជំនាន់ប៉ុលពតខ្ញុំដាក់មសាមកដល់ឆ្នាំ94 95ចាប់ដាក់ធ្វើមសាទៀតមកដល់ឆ្នាំ2014 2015យើងនឹងហើយដាក់ខ្លះឥឡូវចាប់ដាក់ធ្វើប្រេះប្រេះឡើងវិញទៀតដោយសារយើងចេះថាអសកម្មមានក្រៀមមានអីទៅអះទៅកុំចុងស្នាដៃនឹងបានច្រើនព្រោះជាអត្តកតស្រាវជ្រាវចំណេះដឹងពីគ្រប់ប្រទេសនិងពីគ្រប់មជ្ឈដ្ឋានយើងមកអស់ពុំហើយឥឡូវនេះក៏យើងនៅខែរសាច្បាប់ដើមទាំងអស់មានតាំងអាចាស់តាំងអាថ្មីអាចាស់មុនជំនាន់កុលពតក៏មានអាក្រោយពីជំនាន់កុលពតចាប់ពីឆ្នាំ93 94មក94 95មករហូតមកនោះក៏យើងមានដែរនៅក្នុងនឹងទាំងអស់ដែរញោមណាអញ្ចឹងហើយញោមញាតបានធ្វើជាធម្មទានក្នុងនេះមានកពីសភៅត្រៃលោកត្រៃលក្ខហើយក៏មានសភៅនោះ
បនឆ្លងហើយនឹងសភើឃើញធាត់ឃើញព្រះហើយនឹងសភើមហាពលិកម្មរបស់ឪពុកម្ដាយហើយនឹងសភើភានវរៈសម្រាប់លោកសូននេះចំនួន10ក្បាលដែរនាមត្រៃលោកត្រៃលក្ខណ៍នោះក៏10ក្បាលដែរហើយសភើដតីៗទៀតនឹងប៉ុណ្ណឹងហើយប្រគុណម្ចាស់ចូលរួមក្នុងទីនេះ22អង្គកណាសូមប្រគេន1អង្គបានហង្សៈ1កណាមកអង្គប្រគេនហង្សៈ1កណាឲ្យក្នុងទីនេះបានសាប10ចំនួន5ដែរប្រឡង1ហើយពេទ្យជ្ជៈមួយចំនួនហើយអង្គនឹងមកបាលមកចូលរួមក្នុងអមជាមួយសិភៅបច្ច័យសម្រាប់កសាងនៅក្នុងវត្តនេះចំនួន3លានរៀលសម្មនមោទនីបច្ច័យកសាងចំនួន3លានរៀលឲ្យប្រសងគ្រប់ព្រះអង្គដែលនិមន្តមានប្រវត្តិមាននេះគឺយើងចាត់ចែងប្រគេនក្នុងមួយអង្គចំនួន4ចំនួន5 50,000 រៀលគ្រប់ព្រះអង្គសម្មនមោទនីណាបាទចាំយកញាតពុទ្ធបរិស័ទបានទទួលទានផលបុណ្យរបស់យើងផងណាបានដាក់បច្ច័យសម្រាប់កសាងក្នុងទីនេះក្តីបវារណាបច្ច័យគួនប្រគេនប្រសងក្តីសូមទេវតាវត្ថុស័ក្តិសិទ្ធិអនុមោទនានិងឧទ្ទិសកុសលផលបុណ្យនេះឲ្យបានដល់បុព្វការីជនមេត្តាបិតារបស់យើងបានបុណ្យទាំងញោមមកពីភ្នំពេញក្តីញោមមកពីតកែវកំពង់ស្ពឺក្តីញោមនៅក្នុងចំណុះវត្តព្រែកថ្នោតនឹងក្តីឲ្យបានបុណ្យទាំងអស់គ្នាបន្តផលបុណ្យជូនដល់បុព្វការីជនខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួរ1000តម្រួតតាទូតិទូតតាលាយលាដូនតាម៉ាកងចិត្តចែសោហៀទៀអ៊ីពេកើកងសោអានអានអឹមសិនខ្មោចមុនខ្មោចក្រោយ100ជាន់1000ជាទិវាកំណត់ទៅកាលទីកន្លែងណាទៀតបណ្ឌិតកោអមរទេផ្ដាអំពីមៀងហៅរកញោមមានទាំងអស់នោះមកទទួលកសលផលបុណ្យសោសម្បត្តិទឹកតាមប្រាថ្នានឹងជួយឲ្យពរឲ្យចេះសេរីមង្គលដល់ញោមញាតិទាំងអស់គ្នាដែលរស់រៀនមានជីវិតនៅព្រមទាំងបកករណាប្រគុណម្ចាស់គ្រប់ព្រះអង្គឲ្យមានចំណេះឲ្យមានការចេះដឹងជ្រៅជ្រះសុខភាពល្អញោមញាតិទទួលទានមានបានកាត់ការគ្រប់តិចតិចដោយសេចក្តីប្រាថ្នាសូមអនុមោទនា